រឿងម្ដាយចុងចិត្តខ្មៅអឺអូនឯងទៅនៅផ្ទះបងទៅបើប្រពន្ធបងស្លាប់ចោលបងបាត់ទៅនឹងខ្លាចតកូនអូនឯងអត់ខ្លាចតកូនបងឯងអត់ពេញចិត្តអូនហ្នឹងអត់អីទេឲ្យតែអូនឯងហ្នឹងស្លូតមីអឺកូនបងហ្នឹងមិនអីទេហើយហើយបងឯងនេះអូយម៉ែឥឡូវអឺមកមកអឺម៉ាក់អឺចាំម៉ាក់អឺអាច្រឡំមកកូនខ្ញុំចេញមកឡើយហើយកូនអើយកូនអូយកូនអើយកូនកូនអើកូនអឺសំឡេងពុកសរសៃប៉ាមកដឹងហើយអូអឺប៉ានាំណាគេមកហ្នឹងអូកូនអានេះគឺជាអឺម្ដាយចុងបើឯងហ្នឹងណាគឺជាម៉ាក់ថ្មីរបស់កូនឯងជំរាបសួរម៉ាក់អជំរាបសួរម៉ាក់អឺអើកូនចឹងអញ្ជើញចូលក្នុងមកម៉ាក់ប៉ាចុះមិនក៏ប៉ាយកប្រពន្ធថ្មីអត់ប្រាប់ខ្ញុំអីប្រមាត់ចឹងអើយធុញនេះអឺអូនអើយមកចូលក្នុងសិនមកអូនអើយអឺណាមួយបងដល់ម៉ោងទៅធ្វើការល្មមជាងអូនឯងនៅផ្ទះកុំភ្លេចដាំបាយផងណាចាចាចាំអូនដាំបាយចឹងបងទៅធ្វើការសិនទេណាណែកូនបាទប៉ាកូនឯងនៅផ្ទះជាមួយម៉ាក់ថ្មីឯងហ្នឹងអឺអឺកុំនេះហងនៅផ្ទះជាមួយគេហ្នឹងជួយធ្វើការងារផងណាបាទប៉ាអាចាប៉ាតែប៉ាឯងយកអឺប្រពន្ធថ្មីអត់មានប្រាប់ខ្ញុំសំអីមួយម៉ាត់អើយប៉ាយកមកសប្រៅកូនឯងហ្នឹងណាហើយដងស្អីទេប៉ាដល់ម៉ោងកញ្ញាប់ទៅធ្វើការធ្វើអីទៀតហើយអេអ្នកខ្លះគេថាបាច់យកប្រពន្ធចង់ទេយកមកធ្វើបាបកូនកូននេះហ่ะកូនដាក់កូនយើងហ្នឹងតែប្រពន្ធខ្ញុំនេះល្អណាស់គ្មានធ្វើបាបមានធ្វើបាបកូនអីបន្តិចទេជំមើទៅដល់កន្លែងការងារអឺមិនដែរលឺថាទុំយកប្រពន្ធថ្មីក្រោយហ្នឹងខ្ញុំប្រាប់ឯងប្រហែលដងហើយប្រយ័ត្នគេធ្វើបាបកូនណាអត់អីទេគេធ្វើបាបកូនទេឲ្យតែច្បាស់ចឹងខ្ញុំវាមិនស្ទាត់ដែរបោះបងមកធ្វើការមកបាទអើយកូនកូនអើយកូនម៉ាក់ចង់ទេណែយើងហៅប្រហែលម៉ាត់ហ្នឹងមិនក៏អញមិនឆ្លើយចឹងខ្ញុំមិនឡើងទៅជាប់រៀនហ្នឹងហើយរៀនរៀនម៉េះយីណែមកដាំបាយធ្វើម្ហូបយីគិតថារៀនរៀនលើកដូចគេនិយាយមែនគឺប្រពន្ធចង់គឺធ្វើបាបខ្ញុំហើយមកឯងធ្វើបាបខ្ញុំម្ល៉េះណែយើងគឺដូចក្នុងរឿងចឹងគឺធ្វើបាបឯងនឹងឯងហើយឯងសាក់តែហ៊ានយកទៅប្រាប់ប៉ារបស់ឯងណាឯងមានរូបធំជាមួយយើងណាគឺនៅបាទបាទចាចាម៉ាក់ធ្វើម្ហូបចាម៉ាក់ហើយដូចគេនិយាយមែនខ្ញុំមិនគួរណាអញ្ចឹងសោះប៉ាអើយប៉ាប៉ាឯងយកប្រពន្ធយកមកធ្វើអីយកមកធ្វើបាបកូនខ្លួនឯងហ្នឹងអេបងខ្ញុំប្រាប់ប្រហែលដងអើយតែបងឯងដូចមិនសូវខ្វល់ខ្វាយសោះបងខ្ញុំមិនខ្ញុំថានេះតាខ្ញុំគិតថាប្រពន្ធចង់ខ្ញុំហ្នឹងមានអីល្អតាអាហ្នឹងគេល្អបានតែពីមុខយើងទេក៏ក្នុងគេធ្វើបាបកូនយើងណាមិនអីទេប្រពន្ធខ្ញុំក្រៃនេះខ្ញុំគិតទៅគឺល្អ អឺបើគិតតាមបងឯងក៏គិតទៅខ្ញុំមិនដឹងដែរហេឮថាអាយុគេទំរគេទំយកប្រពន្ធថ្មីឯងអាយុអាយុអញប្រាប់ប្រហែលដងអីថាយកប្រពន្ធមកគឺគេធ្វើបាបកូនអត់ជឿជំរឿគេធ្វើបាបកូនមកជំរឿគេធ្វើបាបកូនហើយជំរឿហើយជំរឿទៅគេធ្វើបាបកូនហើយណាមួយមិនដឹងទៀតឯងវាអាណិតអេមិនដឹងដែរជំរឿគេធ្វើបាបកូនក៏អត់ដឹងដែរតែមិញដូចឮសំឡេងជេរស្ដីថាឲ្យឯងអាយុអើយអាយុហែងយកប្រពន្ធមកធ្វើបាបកូនណាដែរហ្នឹងវ៉ៃហែងយកមកធ្វើអីអារត់ទៅមើលពេលវាមកចំហៅនិយាយមួយវាបន្តិចម៉ាក់អើយខ្ញុំធ្វើម្ហូបរួចរាល់ហើយចឹងខ្ញុំអាចទៅរៀនវិញបានអត់អត់ទេនៅបោះផ្ទះមួយទៀតយេមិនត្រង់តែធ្វើម្ហូបហើយនៅមិនបោះផ្ទះមែនហាតែខ្ញុំធ្វើម្ហូបមិញហត់ណាម៉ាក់ខ្ញុំអត់ដែរចឹងចោះពេលខ្ញុំនៅផ្ទះមានតែប៉ាទេធ្វើឲ្យរហូតឥឡូវមកធ្វើខ្លួនឯងចឹងហត់ណាអើចឹងវាយល់ហងរាល់ថ្ងៃកុំឲ្យតែគេបំរើពេកទៅទៅបោះផ្ទះទៀតអើយហត់ណានេះហើយហត់នេះមកត្រូវបោះផ្ទះទៀតហើយរាល់ថ្ងៃខ្ញុំការងារនឹងខ្ញុំដូចអត់ដែរធ្វើទេចុះមិនថ្ងៃនឹងខ្ញុំមកធ្វើការងាររហូតចឹងអូយហើយអើយម៉ាក់ខ្ញុំហើយអើយអើបើហើយហើយហើយទៅហើយសុំអញ្ជើញទៅណាបាត់បាត់ឲ្យផុតពីមុខយើងទៅចាំម៉ាក់អូយហត់ទៅនេះអូយហត់ទៅអឺបងអាខ្ញុំសុំលាទៅមុនសិនឯណាបញ្ញាប់ផងបាត់បាត់អូខេទៅចុះអេថ្ងៃហ្នឹងដូចអារម្មណ៍ដូចជាមិនសូវល្អសោះចេះតែរៀងញាក់ញាក់ភ្នែកបន្តិចឬក៏ប្រពន្ធឯងធ្វើបាបកូនដូចគេនិយាយមែនហេតែមិនដែរទេមិនដែរប្រពន្ធយើងណាតែធ្វើចឹងដាក់កូននេះអេជិះឡានហួសផ្ទះហើយវ៉ៃអើយធ្វើការងារហត់ណាស់ថ្ងៃនេះអើចំណាកូនអឺកូនអើថ្ងៃនេះអត់បាច់ងូតអត់ងូតទឹកចឹងកូនប៉ាគឺខ្ញុំរឿងអីគេកូនប្រាប់ប៉ាមកខ្ញុំអត់ហ៊ានប្រាប់ទេប៉ាអើបើអត់ហ៊ានក៏អត់ទៅតែកុំភ្លេចទៅមូចទឹកហ៎វើយបាត់ប៉ាអាចាប៉ាអើអូនអឺបងបងឯងមកពីធ្វើការវិញណាអើនេះមកហូបឯអូនអាមកហូបឯបងខ្ញុំធ្វើអាមកហូបឯបងខ្ញុំធ្វើរួចរាល់ហើយហើយគេសិតតែថាបងអូនឯងនឹងធ្វើបាបកូនខ្ញុំមានណាខ្ញុំស្រឡាញ់កូនចង់ងាប់ពីហ្នឹងចឹងឥឡូវអូនឯងនៅនឹងសិនហើយចង់បងទៅមួយបងទៅផ្លាស់ក្អៅសិនចាបងហើយថ្ងៃហ្នឹងកូនឯងមិនអត់បានកូនឯងថ្ងៃហ្នឹងថេបបានមួយទឹកហាប៉ាសួររឿងនឹងវាវែងឆ្ងាយហ่ะប៉ាបើប្រាប់ឥឡូវក៏ប្រាប់អត់បានដែរអត់ប្រាប់ក៏អត់ទៅប៉ាអត់ថាអីទេមកកូនចឹងទៅហូបបាយជុំគ្នាអីអឺមុជទឹកហើយចាំទៅហូបបាយជុំគ្នាកូនចាប់ប៉ាអឺបងផ្លាស់ហៅឲ្យតបបងញ៉ាំបាយអត់ទេចាំកូនសិនបងឯងចាំកូនទៅអីយើងហូបបាយមុនទៅអូតតតតយើងចាំកូនសិនណាចឹងអូខេតចាំកូនសិនណាមកចឹងយើងអង្គុយចាំកូនសិនណាតើខ្ញុំគួរប្រាប់រឿងនេះទៅប៉ាអត់ណបើប្រាប់ទៅគឺអឺម៉ាក់មីងចុងនោះមិនឲ្យប្រាប់ទេហើយ តូគីតអើយតូគីតមិនក៏ឯងភ័ព្វយ៉ាងនេះសំបីទឹកក៏បានមូចដែរការងារឡើងមកព្រឹកម្នាក់ឯងហើយគាត់ក៏តែអង្គុយលេងហើយខ្ញុំណាបើចង់ឲ្យប៉ាខ្ញុំណាដឹងច្បាស់ហ่ะមានតែឲ្យប៉ាដាក់កាមេរ៉ាឲ្យឲ្យគាត់ឆែកមើលថារាល់ថ្ងៃខ្ញុំការងារអីខ្ញុំអ្នកធ្វើទាំងអស់មិនដឹងថាគាត់នឹងដាក់តាមខ្ញុំអត់ទេអើយផ្លាកអាវរួចរាល់ហើយប៉ាអើយផ្លាកអាវរួចរាល់ហើយអើចឹងតើយើងញ៉ាំបាយជុំគ្នាចឹងម្ហូបជាខ្ញុំអ្នកធ្វើមកអូនមកទៅញ៉ាំបាយអូនបាត់បងអាបងអាអាអូនអញអត់មកហូបបាយហ៎អើយអូនភ្លេចឲ្យឆឹងមកមកអូខេតាញ៉ាំអូនអូយមកហូបស្នាដៃប្រពន្ធបងពិតជាឆ្ងាញ់មែនបងឯងចេះតែសរសើរហើយស្នាដៃយើងអ្នកធ្វើសោះហ្នឹងហ่ะកូនឯងនិយាយថាម៉េចមិញកូនអូខ្ញុំថាមកហូបហ្នឹងស្នាដៃម៉ាក់ឆ្ងាញ់អឺម៉ាក់អរគុណកូនឯងហើយអឺគេគ្រប់គ្នាចេះតែនិយាយហ្មងថាក៏ផ្អែកហ្នឹងធ្វើបាបកូនយើងអីណាតាមពិតគ្មានផងនេះណាមែនហ្នឹងអូនអត់មានបានធ្វើបាបកូនទេឲ្យកូនហ្នឹងគេរៀនឡើងមកព្រឹកហើយហើយខ្ញុំនេះធ្វើម្ហូបឲ្យបោះជូតផ្ទះឡើងមកព្រឹកហើយឡើងល្អហ្មងណាតែយើងញ៉ាំបាយជុំគ្នាចឹងប៉ាលែងណាបើឯងនៅហូបនៅចឹងខ្ញុំសុំទៅបន្ទប់មុនសិនហើយណាបន្ទប់យើងពីអ្នកប្រពន្ធអូយតំណងជាស្អាតណែមើលដេកតិចមើលឲ្យស្រកពោះណែនាងឯងអត់មាននិយាយប្រាប់ប៉ានាងឯងមិនខ្លះមិនខ្លះណាលឺនៅចាំអាកុំភ្លេចប្រមូលចានលាងផងចាំកូនលាងរួចរាល់ហើយហើយមកដេចក៏ភ័ព្វយ៉ាងនេះយើងអត់ពីម៉ាក់ដើមទៅគឺម៉ាក់នេះជឿធ្វើបាបយើងខ្លាំងមែនតើអូឯងមកហើយឯងអត់ទាន់មុជទឹកមុជអីចុះអូខ្ញុំអត់ទាន់មុជទេចឹងឆាប់មុជទឹកទៅណារកឆាប់មុជទឹកទៅប្រញាប់អាឆាប់មុជទឹកទៅប្រយ័ត្នក្តៅសោះក្តៅអីចាឯងចឹងមកដេកជាមួយខ្ញុំក៏បានដែរមកមកចាំរងចាំភាគ2